对。嗯，ទៅមានហើយខោបបលទៅបងបាទធ្វើបាបដោយដៃ professional ធ្វើបាបក្នុងដៃ professionalមែនមិនដាយនេះរងលុបវាក៏លុបចង់លុបប៉ុន្តែឃើញថាមានសម្រាមថាជួយសារ៉េសម្រាមបន្តិចទៅដល់ពេលរឹងអញ្ចឹងចាក់លុបទៅប៉ុន្តែគាត់ថាចោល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 មកផ្លឹកហ្នឹងទៅMm-hmm.